បាទសួស្តីបងប្អូនអស់គ្នាបាទវីដេអូមកនេះមួយទៅខ្ញុំធ្វើដើម្បីបង្ហាញពីបទពិសោធន៍ក្នុងការទិញហើយជាការទិញលើដំបូងរបស់ខ្ញុំដែរពី website eBay ខ្ញុំទិញខ្ញុំបានទិញស្រោម Adidas ស្រោម Adidas មួយដោយសារតែកុំព្យូទ័រខ្ញុំខូចអញ្ចឹងខ្ញុំអត់មានអីដាក់វិញខ្ញុំចង់ទិញពី website eBay វិញសារលោតើការទិញនេះវាបានមកដល់ស្រុកខ្មែរយើងដែរអត់ខ្ញុំធ្លាប់មើលតាមវីដេអូត្រង់តាវីដេអូរបស់គេគេគេច្រើនគេទិញមកពីពី website AliExpress website eBay ក៏មានខ្មែរយើងក៏មានទិញមួយចំនួនដែរបាទប៉ុន្តែគេច្រើនគេទិញមកពី AliExpress ប៉ុន្តែAliExpress ខ្ញុំធ្លាប់ទិញបានដែរខ្ញុំទិញបាន3មួក AliExpress ហើយក៏ខ្ញុំធ្វើការសាកល្បងទិញជាមួយនឹង website eBay website eBay អញ្ចឹងខ្ញុំបានទិញ hard disk 1គឺតម្លៃរបស់វា 5.99 5.99 ដុល្លារនឹងវា7.6ដុល្លារដែរហើយការទិញហ្នឹងគឺខ្ញុំរកចាំវាយូរដែរពីក្រុមហ៊ុន eBay ហ្នឹងលើ35ថ្ងៃហើយក៏ខ្ញុំដាច់ចិត្តខ្ញុំមានមេសសសូវាថាហេតុអ្វីអ៊ីវ៉ាន់ខ្ញុំនឹងវាយូរវាប្រមមកដល់ស្រុកខ្មែរយើងណាហើយក្រុមហ៊ុននឹងគឺវាបានប្រាប់ថាដោយសារតែជាធម្មតាគឺក្នុងរយៈពេល1ខែហ្នឹងគឺវានឹងមកដល់យើងអតិថិជនរបស់ eBay ហ្នឹងគឺនឹងបានទទួលនៅរបស់របរហ្នឹងហើយនៅអ៊ីវ៉ាន់ដែលយើងបានបញ្ជាទិញហ្នឹងហើយប៉ុន្តែវាដោយសារតែជួនកាលវាមានបញ្ហាក្នុងការធ្វើដំណើរហ្នឹងក្នុងការដឹកជញ្ជូនជួបបញ្ហាអង្គុយឬមួយក៏ជើងយន្តហោះវាយឺតអីអញ្ចឹងហើយវាបានសួរយើងថាតើយើងចង់បានលុយវិញឬមកចង់រកចាំនៅអីវ៉ាន់សិនហើយខ្ញុំសម្រេចចិត្តថាឥឡូវខ្ញុំទុកពី10ថ្ងៃទៀតដើម្បីចាំមើលអីវ៉ាន់ហ្នឹងទៅវាមកដល់ដៃយើងនៅអត់អញ្ចឹងក្រុមហ៊ុនគឺគេបានខ្ញុំពិសេសថាអូខេវាប្រកាសជំរំថាអីវ៉ាន់ហ្នឹងនឹងឆាប់ទៅមកដល់យើងក្នុងពេលឆាប់ហ្នឹងអញ្ចឹងខ្ញុំចាំមើលពេលមួយថ្ងៃទៀតទៅពេលស្អែកឡើងថ្ងៃទីស្អែកបន្ទាប់មកពីមួយថ្ងៃហ្នឹងគឺខាង Presley Call ឲ្យខ្ញុំពេលព្រឹកហ្នឹងគេ Call ឲ្យខ្ញុំទៅយកអីវ៉ាន់ពីកន្លែង Presley ដែលខ្ញុំបានដាក់ zip code ចូលអញ្ចឹងនេះគឺវាភ្ញើតាមវាដាក់ជាងយន្តហោះនេះបាយអ៊ីម៉លអីគេហៅហូមអីគេទេហើយវាការវិជាទិញនេះគឺវាមិនខុសពីខុសពី AliExpress អីប្រហែលដែរសំខាន់បំផុតឲ្យយើងដាក់សាច់ឋានអាចទីកន្លែងយើងឲ្យត្រូវទៅគឺវាអាចផ្ញើមកដល់នឹងកន្លែងយើងបានហើយវាមិនតាមការគិតមើលទៅគឺក្រុមហ៊ុន eBay នឹងគឺវាមិនបោកប្រាស់ឲ្យយើងទេឲ្យយើងដាក់សាច់ឋានឲ្យត្រឹមត្រូវទៅគឺវានឹងបញ្ជូនអីវ៉ាន់មកដល់យើងនេះគឺស្រុកវាបិទទៅប៉ុណ្្នឹងឯងខ្ញុំអត់បានលាក់សាច់ឋានឲ្យគេខ្ញុំដាក់នេះហើយវាព្រឹករប់ប្រាប់ថាខ្ញុំមកពីណាវិន័យនេះវាដាក់អីគេនេះ fromChina ដាក់ from China គឺមានរៀបរាប់ផ្លូវអាកលេងណាអាកលេង ship code របស់យើងយើងដាក់នេះគេដាក់ ship to ឈ្មោះខ្ញុំហ្នឹងហើយ Cambodia ហើយខ្ញុំដាក់ Palelai អញ្ចឹងទៅទេវិនជ័យ province អញ្ចឹងទៅហើយ ship code សំខាន់បំផុត ship code ណា ship code ហ្នឹងគឺសំខាន់បំផុតគឺវាផ្ញើមកអាកលេងមន្ទីរប្រសិទ្ធិហ្នឹងហើយខាងមន្ទីរប្រសិទ្ធិហ្នឹងកាលណាតែអេវ៉ាន់នឹងមកដល់ភ្លាមគឺគេតាក់ទងមកយើងហើយគេអត់ទុកយូរទេហើយតាមវិវ័នវិវ័នធំគេយើងបងសេវាគេដល់ប្រហែល4000ប្រហែលវិញខ្ញុំបងសេវាឲ្យគេអស់2500រៀលបង500រៀលអញ្ចឹងយើងធ្វើការហែកមើលទាំងអស់គ្នាមើលតើវាយ៉ាងម៉េចហើយវាមានប្រាប់ដាក់ពីអីគេលេខស្មាតហ្វូនលេខទូរស័ព្ទយើងដែរជីកកូដហើយលេខទូរស័ព្ទយើងដែរត្រឹមត្រូវហើយទូរស័ព្ទនេះយើង
ដាក់ឲ្យជាប់កុំឲ្យបិទកុំឲ្យអីខ្លាយអីវ៉ាន់យើងមកដល់គឺខាងព្រះសនីគេតាក់ទោយើងវាអត់ចូលអញ្ចឹងវាពិបាកយើងដែរតែយើងទៅសួរគេថាយើងដឹងកន្លែងព្រះសនីអីយើងអាចទៅសួរខលសួរគេខាងមន្ទីរព្រះសនីហ្នឹងបាទអញ្ចឹងយើងវាមានតែបិទប៉ុណ្្នឹងឯងបិទខាងមុខប៉ុណ្្នឹងឯងមកខាងនេះដូចជាមិនបានបិទអីទេអញ្ចឹងយើងដាក់លោហេតុមិនអស់គ្នាទេគឺអានេះវាវាថ្មីប្រយមកគឺខ្ញុំអត់បានហេតុដែរខ្ញុំអង្គធ្វើវីដេអូហ្នឹងដើម្បីចែកថាចាបងប្អូនយើងត្រូវការចង់ទិញពី website ផ្សេងៗនៅលើអ៊ីនធឺណិតហ្នឹងដូចជា AliExpress, eBay, Amazon, Alibaba អីហ្នឹងយើងអាចទិញបានប៉ុន្តែក្នុងការទិញគឺយើងត្រូវមាន Mastercard ឬមួយក៏ Visa card ណាយើងអាចបង្កើត Mastercard ឬមួយក៏ Visa card បានហើយយើងអាចមាន PayPal ក៏បានដែរណាអា PayPal ខ្ញុំអត់ដឹងច្បាស់វាយ៉ាងម៉េចដែរអា PayPal គេបង្កើតយ៉ាងម៉េចដែរប៉ុន្តែទូទៅថានឹង PayPal នឹងគឺធនាគារ online យើងអាចទិញយើងអាចចាយលុយទៅលើតាមប្រព័ន្ធអ៊ីនធឺណិតបានប៉ុន្តែសម្រាប់ Visa card មួយក៏ Mastercard យើងអាចបង្កើតនៅធនាគារនៅធនាគារ DBA ឬមួយក៏ ACBA ឬមួយក៏តែធនាគារយើងសុំគេបើក Mastercard ឬក៏ Visa card មួយមកហើយយើងអាចទិញអីវ៉ាន់តាមអនឡាញបានហើយហើយយើងសាលោះហែកមួយទាំងអស់គ្នាមកតើវាយ៉ាងម៉េចយ៉ាងមកតើបិទអីឆ្អិតក៏វាអាយយោស្វាត់ទាំងជួយវាមកព្រៃដែរការទិញដំបូងនេះខ្លាចវាយើងគិតបាយគេថាចង់ដឹងថាវ៉ាន់នេះវាយ៉ាងម៉េចនេះវាទៅដល់នេះទៅមកនេះវាមិនគឺមិននេះបាគូរបស់វាហ្នឹងមិនបាគូរទៅហើយមានយកខ្លាហ្នឹងមានយកខ្លាទៅឡាយវាវាប្រហែលដូចយើងជ្រើសរើសមុនទៅគឺ5.99 ដុល្លារវាចិត្ត6ដុល្លារវាថា6ដុល្លារបន្តទៅហើយហើយនេះបាទមកទៅត្រូវមានទីកូតមានអីទៀតហើយយើងទៅខ្ញុំដោតជាមួយកុំជឿទៅវាហ្នឹងហ្នឹងស្អាតរបស់គេដែរបងប្អូនអានោះដោតជាមួយសាលោកដោតមួយសាលហើយនៅ USB 3 ហ្នឹងគេ USB 3វាដាក់ដល់នេះអត់ដល់នេះអត់ដាក់ដាក់ USB ក្នុងក្នុងអ៊ីនធឺណិតនេះវារៀបរាប់ដាក់ USB ប្រមាណ USB ប្រមាណយ៉ាងណានេះវាដាក់នេះងួនប្រមាណ hard drive in closer section of contentអូមានមកវារីរបស់វានេះអានេះអាចចេញវាធៀវនេះវាប្រមាណអានេះចេញថ្មីអានេះវាកូពីលឿនហើយរន់វា2រន់វា2ហើយហើយវាបដរមកទៀតតិចមកហើយលេខគីរួចហើយអានេះអត់ដល់បងប្អូនមុនយើងហែកមើលបបបអីហ្នឹងយើងពិនិត្យមើលមុនថតរូបផ្ញើគេហៅ feedback អីខាងក្រុមហ៊ុនហ្នឹងតែតើរបស់របរហ្នឹងវានៅល្អនៅអីអត់ហើយមានការខូចខាតអីអត់បើថាអត់ទេយើងថតវាហើយយើង feedback អីគេដឹងឲ្យដឹងថាអីវ៉ាន់នេះយើងបានទទួលហើយហើយអីវ៉ាន់នេះគឺនៅល្អអញ្ចឹងណាអូខេដល់មិនមានចៅដល់ដូចជាអត់យើងយកបន្តពីការហែកវាមើលហើយយើងយកហាត់នេះហ្នឹងមកដោតមើលឥឡូវខ្ញុំដាក់រួចមែនទេវាដាក់ទៅត្រូវនេះអញ្ចឹងខ្ញុំដោតរួមមើលអាប្រភេទ USB វាអត់ឃើញមែនទេខ្ញុំមើលឃើញ USB 3.0 USB 3.0 ហី
đã tốt trâu rồi à, hạt đi về hạt đi computer dưới chẳng hạn nó đã tốt trâu rồi mà chẳng cho mùi nhầm thử tạch thả đột cho mùi nâng computer nâng về school lại ọt chẳng hạn là việc dừng hệ mưa hệ đã hạt đi chốt nhầm mà thử bị tổ cáo thế nâng số đấy là nâng kênh chỉ hình nhé mà thì nếu mà việc rồi mà chỉ hình kênh rồi nhé mà nhận hạt đi chốt hơi rồi mà đột mưa về mới chẳng mấy thả nâng nhầm mưa nó internet về mưa lương về mưa lương về mưa thả mọi trong mà thả nhé vì mình chỉ mưa chứ đâu nó mọi dương nhé đọt nè gọi là Twitter nè nè lưu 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 nè chúng anh ấy đưa về đi hấp lo này ở bên kim cơ ấy đã tốt này vừa rồi mà ở bên hấp rồi mà tôi chỉ một bữa ăn cơm chờ gì nữa ta về scola khi nhận ấy sợ cho nhận đây là anh nói về sự biến thứ nhỉ thì nhớ chúng ngồi về vấn đề ai là chị ai lợn người nó gì hết ok mấy scholar kita harus sekolah dong tuh, sekolah deh, mau harus sekolah, nih, try G, main try A, try G ini ke window banyak komputer yang kau ini, kemudian, jadi yang sekolah yang ini ke try A ini, try D banyak nih. Chẳng chừng ai nâng cao ok vì mẹ lưu mà về lập ok nhưng mà về mình đây hạp lỏ USB voice control ok ở khung chân tập ca tạm nàn tốt nàn video mới này.